បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលពេញនិយមលេងឆ្នោតវៀតណាមនិងតាមដានតម្រុយឆ្នោតប្រចាំថ្ងៃសម្រាប់ថ្ងៃទី13ខែ6ឆ្នាំ2026នេះ admin បានរៀបចំតម្រុយទុកចែកជូនពុកម៉ែបងប្អូន free free ទាំងអស់គ្នាដើម្បីយកធ្វើការផ្សងសំណាងបាទតោះអញ្ចឹងមុននឹងចូលទៅកាន់តម្រុយឆ្នោតរបស់យើង admin សូមចាត់ពុកម៉ែបងប្អូនទាំងអស់គ្នាម្នាក់មួយជួយចុច like ជួយចុច comment ហើយសម្រាប់បងប្អូនដែលមកថ្មីថ្មីបាទជួយចុចសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូតម្រុយឆ្នោតពិសេសពិសេសបាទមុនគេជារៀងរាល់ថ្ងៃក៏ដូចជាសម្រាប់ការលើកទឹកចិត្តមកដល់ admin ផងដែរដើម្បីឲ្យ admin ស្វែងរកតម្រុយទុកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាជាបន្តទៀតបាទឥឡូវនេះកុំឲ្យខាតពេលវេលារងចាំយូរយើងចូលមកកាន់តម្រុយឆ្នោតរបស់យើងតែម្ដងបាទអញ្ចឹងថ្ងៃនេះលេខអូសរបស់យើងគឺ admin មាន2ខ្ទង់បាទបងប្អូនដែលខ្ទង់ទី1គឺយើងអូសបាទខ្ទង់70បាទហើយនឹងខ្ទង់ទី2គឺយើងអូសខ្ទង់បាទខ្ទង់9បាទពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបញ្ជាក់ម្ដងទៀតបាទលេខអូសរបស់យើងគឺយើងអូសខ្ទង់ទី1គឺខ្ទង់7និងខ្ទង់ទី2គឺខ្ទង់9បាទហើយតម្រុយរបស់ admin អត់មានប្រកាន់ម៉ោងឬក៏ប្រកាន់ប៉ុស្តិ៍ឡើយបងប្អូនអាចចាក់ម៉ោងណាក៏បានដែរបាទទៅលើការស្រឡាញ់របស់បងប្អូនបាទ OK តោះជាបន្តទៀតចំពោះតម្រុយពីលេខរបស់យើង admin មានពីរគ្រាប់ចែកជូនពុកម៉ែបងប្អូនដូចគ្នាបាទទី1គឺលេខបាទ75បាទបងប្អូននិងលេខទី2គឺលេខ95បាទលេខ95បាទម្ដងទៀតទី1គឺលេខ75ហើយនិងទី2គឺលេខ95បាទឥឡូវចូលដល់3លេខម្ដងបងប្អូនបាទចំពោះ3លេខឬក៏3លេខគុណ admin មាន2ខ្ទង់ដូចគ្នាបាទគឺខ្ទង់ទី1គឺលេខ245បាទពុកម៉ែបងប្អូនបាទនិងខ្ទង់ទី2គឺលេខ755បាទបាទហើយ admin ក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានយកលេខតម្រុយរបស់ admin ទៅចាក់ផ្សងសំណាងហើយ admin ក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទចាក់ត្រូវទាំងលេខតូចនិងលេខធំហើយឥឡូវនេះបាទតម្រុយឆ្នោតរបស់ admin ក៏បានឈានដល់ទីបញ្ចប់បាទហើយខ្ញុំបាទសូមជម្រាបលាបាទជួបគ្នានៅថ្ងៃស្អែកជាមួយ admin ជាបន្តទៀតបាទ bye bye.